ថ្ងៃនេះខ្ញុំធ្វើការមកជីកកោះយកកំណប់ដែលខ្ញុំសំវាចូលរយៈពេល82ឆ្នាំអីពីអាទិត្យហ្នឹងណាហើយប្រិយមកយើងអាចមើលបានណាអាកន្លែងមុនហ្នឹងគឺខ្ញុំសំវាឡើង100ជាងឲ្យហ៊ានបើកវាទេចាំបើកវាសរុបហ្មងចាំមើលតើបានអីខ្លះតោះឥឡូវពូនាំគ្នាយើងទៅបើកជាមួយពូទាំងអស់គ្នាចាំមើលតើចូលអីខ្លះចាំមើលតោះឥឡូវយើងធ្វើការបើកលើកទី1 let's go ទៅអីតោះមិនបាច់ក្បួនខ្លាចច្រើនបើកយកហ្មងទៅហើយពូបើកកន្លែងមួយហ្នឹងចង់បានជាងគេគឺ emote ឌីរត់ emote មួយហ្នឹងគឺខ្ជូតខ្លាំងណាស់ក៏តែពូបើកមិនតែបានទេអូប្រិយមិត្តយើងចូល skin មួយហើយអឺចូល skin Hayano មក skin កាកាហ្នឹងតោះឥឡូវពូធ្វើការបើកលើកទី2សង្ឃឹមថាសាហ្នឹងចូល emote ឌីរត់ហ្នឹង emote ហ្នឹងខ្ជូតខ្លាំងណាស់ពូចង់បានអាហ្នឹងតែបើកចូលសោះចឹងខ្ញុំចង់បាន emote ឌីរត់ខ្ញុំចង់បាន emote ឌីរត់អឺអត់ចូលអីសោះអូបានកាក់ច្រើនមែនឡើង32000ទិញ hero បានមួយតែ hero ពូ full អស់ទិញអីទៀតតោះឥឡូវពូធ្វើការបើកលើកទី3សង្ឃឹមថាសានេះចូល emote ឌីរត់មួយហ្នឹងណាពូចង់បានខ្លាំងណាស់វាមិនដែរបើក100ជាងបាន emote មួយសោះតោះឥឡូវ let's go ទៅអីសោះសង្ឃឹមថាចូល emote ឌីរត់ណាអឺចប់បាត់ហើយអំបិលបាត់ទៅហើយជុំមកសាហាវមែនណាប្រិយមិត្តយើង100ប្រអប់ជាងអត់បាន emote មួយសោះក៏ទៅសាហាវមែនណាឆ្កែសតឥឡូវមានអីទៀតនេះអស់លេងបាត់ហើយ100ប្រអប់ជាងអត់បានអីមួយសោះហើយសម្រាប់ប្រិយមិត្តយើងណាដែលមានត្រូវការចង់ដាក់ពេជ្រក្នុង game ទុកចាប់ event ផ្សេងៗប្រិយមិត្តយើងអាចដាក់បាននៅខាងទិញ Bear Gaming សុវត្ថិភាព1000%ពូធានាឲ្យហ្មងហើយបើនិយាយពីតម្លៃពេជ្រគឺធូរថ្លៃមកអឺអាធូរហើយបើសេវាកម្មវារហ័សតន់ចិត្តមកដាក់ភ្លាមចូលភ្លាមហ្មងអញ្ចឹងកុំភ្លេចណាប្រិយមិត្តយើងមានត្រូវការចង់ដាក់ពេជ្រកុំភ្លេចដាក់ខាងទិញ Bear Gaming ដោយ support ពូផងដែរអញ្ចឹងសម្រាប់ឈ្មោះ page ដូចជាលេស័យដាក់នៅក្រោម comment ណាអាចចូលដាក់បានប្រិយមិត្តយើង OK ហើយអញ្ចឹងវីដេអូយើងថ្ងៃនេះក៏មានច្រើនដែរមានតែប៉ុណ្្នឹងឯងអរគុណច្រើន bye bye.